បើខ្ញុំចង់លាក់បង្ការពិតខ្ញុំក៏មិនហ៊ានដេញនៅក្នុងសាលាក្រុងដែរបានន័យថាម៉េចបីឆ្នាំមុនលោកបានចាត់គេទៅប្រទេសរបស់ខ្ញុំគឺចំពេលទទួលបច្ចេកជំនះក្រោយពេលលោកកំចាត់តង់ជួសម្រាប់លីពូច្បាំងឈ្នះយិនស៊ូហើយនៅកំចាត់សត្រូវធំយិនសៅទៀនលោកនៅពេលនោះប្រកាសជាគម្រាមស្ដេចសម្ដីជំនួសរាជការកងទ័ពរាប់លានមេតបច្រើនដូចសម្ោច អ្នកប្រាជ្ញគ្រប់កលែងប្រកាសចិត្តដណ្ដើមគ្នាមកមរើលោកខ្លួនលោកក៏ទុកទឹកដីទាំងមូលដូចជាវត្ថុក្នុងក្របដៃដែរមុននឹងក្រោយគង់ទៅយកបានបើខ្ញុំមកនោះយ៉ាងច្រើនលោកតែងតាំងខ្ញុំជាច្បាច់ក្រុងមួយបរិជ្ញេះគឺប្រមាណដល់ឧត្តមគតិខ្ញុំជាមិនខានទេថ្លើមធំហ៊ានតម្លើងតម្លៃខ្លួននឹងមុខយើងផងសូមអធិស្ឋានបាទខ្ញុំគ្រាន់តែនិយាយតាមត្រង់តែប៉ុណ្ណោះ ខ្ញុំចង់សុំចែកស្រាមមកពេញនៅក្នុងពិធីជប់លៀងរបស់គេទេគ្រាន់តែចង់ជួនអង្គការគេមួយតៅនៅពេលដែលគេអត់ឃ្លានពេលនេះលោកអបរាជធ្វើសង្គ្រាមចាញ់គ្រោះថ្នាក់នៅជុំវិញខ្លួនគឺដល់ពេលត្រូវការមនុស្សប្រាទានហើយលោកឯងពិតជាក្អេងក្អាងមែនបើតាមខ្ញុំដឹងក្នុងជំរំរបស់លោកមានជនក្អេងក្អាងជាច្រើនក៏មានជនថោកទាបជាច្រើនអ្នកដែរតែលោកអបរាជគ្រប់ក្រុងបានល្អណាស់ អាចប្រាប់វត្ថុនឹងមនុស្សអស់ពីប្រជារបស់វាមិនខ្វល់ថាគេជាជនក្បត់ឬក៏ជនក្អេងក្អាងទេសុទ្ធតែស្ម័គ្រចិត្តសង្គុនសម្បត្តិជូនលោកអបរាជទាំងអស់ហើយដូច្នេះនេះបញ្ជាក់ថាលោកឆ្លៀសវ័យប៉ុណ្ណាស៊ឺម៉ៃស៊ឺម៉ៃស្អីលោកទៅស៊ីឆាងជាមួយខ្ញុំកុំថាខ្ញុំថ្លាមធំណា តើលោកអបរាជចង់តែងតាំងបុណ្យស័ក្តិខ្ញុំជាអ្វីចៅវៃស្រុកមានមនុស្សចង់បានបុណ្យស័ក្តិដូចជាលោកសួរមុនទៅធូរចិត្តក្នុងចិត្តខ្ញុំមានដំណែងដ៏សំខាន់មួយរោគមនុស្សយូរហើយតែរោគមិនបានខ្ញុំចង់ឲ្យលោកកាន់ដំណែងនេះសូមលោកអបរាជផ្ដាំគ្រូក្នុងដំណាក់ខាងកើត គឺជាគ្រូឆៅឆុងកូនប្រុសខ្ញុំលោកទៅបង្រៀនអក្សរដល់វានៅក្នុងចំណោមកូនប្រុសខ្ញុំអាចឆុងឆ្លាតជាងគេលោកអបរាជលោកប្រុសឆៅឆុងទៅតែយុដល់ឆ្នាំហ្នឹងឲ្យខ្ញុំបង្រៀនពីអីទៅវាទៅតែយុដល់ឆ្នាំមែនតែវាឆ្លាតណាស់លោកឲ្យខ្ញុំធ្វើជាច្បាយក្រុងវិញទៅបើលោកមិនស្ដាប់ខ្ញុំទេខ្ញុំនឹងសម្លាប់លោកចោល ជាវាលោកទៅចុចចូលសុននឹងលៀមជុងតាការបរាជ័យនៅឈើពីធ្វើឲ្យខ្ញុំឈឺចិត្តខ្លាំងកិច្ចការធំនៃការកាន់កាប់ទឹកដីមិនត្រឹមតែត្រូវការពេលវេលាដប់ឆ្នាំ ប្រហែលត្រូវការពេលវេលាពីរបីចំនួនទើបបានសម្រេចខ្ញុំរស់គឺពឹងលើចំណេះនិងកលបិញរបស់ខ្ញុំមិនញញើតសត្រូវខ្ញុំស្លាប់ទៅហើយតើគិតយ៉ាងម៉េចកូនចៅត្រកូលឆៅត្រូវការអ្នកប្រាជ្ញដូចជាលោកជួយជ្រោមជ្រែងទើបអាចរស់នៅនិងក្តាប់អំណាចក្នុងសម័យសង្គ្រាមនេះតើលោកយល់ពីគំនិតខ្ញុំទេ សូមទទួលបញ្ជាឆៅយិនអ្នកស៊ើបការមកវិញហើយណាលាវពេញនឹងសុនឈិនមានសកម្មភាពអីទេអ្នកស៊ើបការថាពេលនេះចៅអ៊ីបាត់បោះតបនៅយៅជាងលាវពេញបានបោះតបនៅស៊ីខៅក៏ខ្ញុំធំខ្លាំងវាដែរមុខព្រួយរបស់ពួកវាគឺសំដៅទៅណានជាងឆៅយិនបានសុនឈិននិងលាវពេញ ចង់បានជីងសៀងយូរណាស់មកហើយគង់តែលើកតបមកវៃទេដូច្នេះបើពួកគេចង់វៃយកជីងសៀងត្រូវវៃណានជីងជាមុនឯងត្រូវទប់ឲ្យជាប់កុំប្រហែសឲ្យសោះបើពួកវាមកបំពានខ្ញុំនឹងប្តូរជីវិតពីយុទ្ធទីនេះគ្រោះថ្នាក់ពេកហើយលោកអបរាជត្រឡប់ទៅស៊ីឆាងវិញទៅ
ថ្វីត្បិតតែនានជិងតបតិចប៉ុន្តែជិងចាំងក្រុងរឹងមាំពិបាកវាយលោកខ្ញុំទៅស៊ីឆាងវិញនឹងចាត់តបមកជួយឯងភ្លាមចាំមួយច្បាស់ទោះជាមានរឿងអីកន្លងក៏ដោយត្រូវការពីនានជិងឲ្យបានមិនឲ្យបាត់បង់ទេតើទូមជីលោកអប្រាច់លោកអប្រាច់ លោកអប្រាជ្ញ មានរឿងអីហើយ សិង្ហីពិតជាសាមញ្ញមែន ហានជីចិត្តឆ្លងទលាហើយ គ្រាន់តែរឿងតូចតាចសោះ ក៏ផ្ញើសារបន្តមកឲ្យខ្ញុំដែរ សូមអបអរលោកអប្រាជ្ញ មនុស្សស្រីពិតជាពិបាកមែនពេលណាមិនកើតមកកាត់កូននឹងចំពេននេះបាទស្អែកប្រឹកខ្ញុំត្រឡប់ទៅស៊ីឆាងវិញឆៅយិនឆៅពួកឯងឆាប់ត្រៀមចំភ្លាមទៅទទួលមកជួយជំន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 
តតួបញ្ជាតើយើងអើអើលោកអបរាជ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 យ៉ាងម៉េចទៅហើយក្បាលខ្ញុំឈឺចិត្តប្រែហើយសិង្ហីភ្នាក់សាបន្តមកម៉ាថងនិងហានស៊ុយនៅអេស៊ីលៀងលើកទ័ព 80,000 នាក់មកវាយឆ្មក់ស៊ីឆាងទាំងយប់អើយថាម៉េចពួកវាឆ្លៀតពេលភ្លើងឆេះផ្លន់គីតើពួកយើងទើបតែច្បាំងចាញ់នៅជី2ពួកវាក៏ឆ្លៀតពេលមកវាយឆ្មក់ពួកយើងនៅខាងក្រោយលោកអបរាជបើស៊ីឆាងត្រូវវាយបាញ់នោះសុនឈៀននិងលាវបៃប្រកាសជាឆ្លៀតអកាំងមកវាយយើងដល់ពេលចាំស្ដាប់ចាំមិនទៅដាច់ខាត់មិនអោយជំរំទ័ពណានជីងនឹងដំណឹងនេះទេបើមិនចឹងកងទ័ពនឹងបាក់ទឹកចិត្តសភាពកាក់រឹតតែជ្រក់បុកជ្រក់ខ្ញុំមិនអាចជិះសេះទៅទេចិនអ៊ីរៀបចំរទេះសេះបញ្ជូនខ្ញុំទៅស៊ីឆាងទាំងជុំស៊ីឈូបានលោកឆាប់ជិះសេះយ៉ាងលឿនទៅស៊ីឆាងវិញភ្លាមប្រាប់សឹងអ៊ីថាប្រាប់ថាព្រឹកថ្ងៃ9កើតខ្ញុំទៅដល់ស៊ីឆាងវិញប្រាប់គេថាចាត់កូនចាំទូងស្គរឲ្យលឺលឺទទួលខ្ញុំចាចាចាខ្ញុំកំពុងតែស្ដាប់សំរៀងខ្ញុំខ្យល់ធ្លាក់នៅពេលស្ងៀមស្ងាត់ត្រចៀកអាចស្ដាប់ឮសំរៀងខ្យល់ចម្ងាយតែបីយោជន៍ទេបើចង់ស្ដាប់សំរៀងខ្យល់30យោជន៍គឺមានតែប្រចិត្តទៅខំស្ដាប់លោកម្ចាស់សិង្ហដំណឹងមកដល់ហើយនេះជីមម៉ាថងនឹងហានសួយចាយពីផ្លូវសម្រុកមកកាន់ស៊ីឆាងជាពិសេសគឺកងតបម៉ាថងមួយថ្ងៃដើរបាន300យោជតបស្រួយរបស់គេបានឆ្លងផុតបន្ទាយស្មោះខ្មៅហើយ
Hết ít cái trái chỉ bị phơi. Hết ít có một đau tâm phơi thầm. Bây chỉ viên cắt bằng tay thầm mà không ai tụi. Trừ. Số bộ các bộ viên mới tới khẳng nào. Để tao gặp bật nâng chất bộ viên cứ khai nó ốp rồi. Sẽ là bỏ xì liếng phía chán chỉ xảy lõ. Bảo tao là bươn bài mi. Tao bảo màn thằng ai tiết cứ mà đó xì chàng dưng anh. Công tập thông bảo màn thằng ai tiết tức mặt đó. Bần tay nẹ sợp ca rồi bỏ bộ viên. Bảo hãy chỉ chỗ đó không xì chàng bắt tao hơi. Vì bộ anh. Thì hiện dùm không mình tập bảo mùi bỏ nẹ thi. Cứ nhầm chắp bất thuyền không. Há mà nói chênh chỗ dạy khác. Mình ách bất thuyền không chạy khát, bỏ bất thuyền không. Mà thâu nâng hàn xùi, cứ tí đang bị cầm năng tọc nâng cầm dưỡng mình cực cơn. Thôi bụi vì rất tất khăn tâm vinh tí. Chết mình chiếc xâm tử, hãy tự hiến dùm cầm cánh đồng này rưu đình khá lùn, rưu nâng còn tọc thuốc đối thông mà nà. Mạn. Bên này, lúc ốc bà rách nơi nà nọ. Nơi khi nông xa đầy lúc ốp rãnh, phải nhau máu bị nàn chính bán sẽ xây tha. Bước thay vào môn cán có mà nó xì chàng ngay. Có bần tay. Bần tay dùm mình. Tạm thông mặt đá, lúc ốp rãnh mà nó xì chàng cứ xùm ra một chút. Mới bần tiếng chặn kế ở America. Đôi chân nét đầy America nú. Cú tay màu muốn lúc ốp rãnh bày thái tự trừ. Bần tay mà nó bị ní hơi. Nếu mà toàn khơi nét America vì xì chàng nó mà nó phong. Ní bần chạy thà, lúc ốp rãnh khai khó đầm nợ. Thằng ngay bằng buồn cắn cứ mình ai chờ mọc đón xì chàng nụ tì. Sạch cứ chứ thằng ngay bằng buồn cắn mình tì. Bạn. Bắp khả nề dương tự bó xâm át thưa khẳng tự bù. Rực trong bị thi tự tu lộ ốp rãi. Sạch mình chi dương tự. Mình tay nâng mê tọp tu từng cọng. Sạch bằng lâm lăng lâm răng chua nơi thưa khẳng tự bù. Tự tu lộ ốp rãi. Tình lắm mắc rộng vinh. Đời chí chùm nè. Lục bà. Môn ní. Lục bà thông cửa sai chóng dốc xe nà phẩm bốc mai rồi bà con. Mà chơi chùm bước nông mi rồi bà dưỡng. Lục đăng thầm mấy thế. Nông mi cơ lột lăng lực nông xe nà phẩm bốc mai khám viên lạc đách bì kè nắp tầm mong. Lộ. Bất chì thuốc cho mi mong bánh à. Mới việc bàn con này. Ê. Cái đánh cửa sai chung. Nên mít sản áp vào mốc bạc mùi tiết này. Thằng này sẽ ấy nè, giờ khả năng mê ní, tôi chôn cho mùi biết đấy. Bạc tiền, lộc bọc xâm chênh. Ai, bùa. Ta ơi. Ta bạc này. Mấy có sản áp bạc mình buồn chắc. Sản áp bạc mình buồn. Lục bà, cứ phụ vệ trăm chùm hiến. Hả? Lục bà một tọt đăng nghe. Môn đây xa chùm băng rồi bà. Lục cha xinh xa rạp ta ngọt bạch. Sợ dàng ná có ọt đăng về mùa hẹt đấy. Bạn này nhóm đăng. Cứ trời phụ trăm chùm hiến bước chắc. Ta nhóm dây chanh mọt ở miền này chưa sao. Lục bà, phụ trăm chùm hiến cứ phụ mà hát bước. Lục bà thôi bị giặt không. Mà thông nâng hàn xuôi chất một vài hời. Còn tốp xì chàng sao dừng đi. Sẽ má nâng cổ rộng tập tê mùi. Ta bụi dừng miễn ếch tốp tôi cho mùi bụi kì. Cả bật lực ốp rạch, có tối bà nhờ. Hãy nì tốp ở xâm rịp trong bị thi tự tù. Còn tốp tờ lọc một cổ rộng vinh. Đói ai thức ở thông ai kì mùi khinh. Đầm bầy bình lái tốp sạch trừ. Bình thói lực buồn vai lúc rộng bụi vi. Hơi nâng, luôn chất nệ sẵn khăn nông cổng. Bà bụ kì, cầm ôi chú chụp bọn. Thế nhóm vô lại. Thư sẵn tư tập ra lập bách, lúc ông bà rãnh bà cài khăn chút là sẵn mến. Thư cổng, đã tung chế ở bình, thư ôi ở thất ở thóc bộ phật. Bà nệ sẵn ôi mốt tư cho mùi khỉ đại. Hơi chất con tập bí bọn nệ. Một rịp chù, tôi tốt lập dùng. Chất thì hết bí bọn nệ anh chanh bị con tư tốn. Mà anh chẳng đúng. Thì hình dung nóng rồi thật sao vậy? Tam sập hiếp cá nụ bình này. Thì hình bí bọn này. Cứ khi mình cầm năng cao bí công tự tìm.
យកពួកគេមកបម្លែងសត្រូវបីជាអាយ28000នាក់របស់ម៉ាថុងនិងហាន់ស៊ុយឲ្យតែអាចទប់ទល់បានប្រមាណថ្ងៃនេះស៊ីឆាងគឺអាចជៀសផុតពីគ្រោះវិនិច្ឆ័យក្រុងជាមិនខានអ្នកណានៅខាងក្រៅទ្វីបត្បិតក្នុងក្រុងមានជិតមកតំតែមិនអាចចូលមកដល់សំណាក់អបរាជឡើយលោកម្ចាស់ចាំខ្ញុំចេញទៅមើលសិនអាបើហានលោកប្រុសសុំគោរពលោកប្រុសលោកប្រុសលោកម្ចាស់ស៊ីងរបួលលោកប្រុសមិនតន់ជីសុំថែខ្លួនឲ្យបានល្អមិនអីទេលោកម្ចាស់ស៊ីងមានដំណឹងពីពុកខ្ញុំទេពេលណាទៅគាត់ត្រឡប់វិញខ្ញុំកំពុងតែចង់ជម្រាបលោកលឹងងិចមិញនេះទៅហ៊ានមករីកាថាគាត់ចេញដំណើរពីណានចេញតាំងពីថ្ងៃ4កើតម្លេះស្អែកព្រឹកនឹងលើកតំមកដល់ហើយពិតជាប្រសើរណាស់អញ្ចឹងខ្ញុំនាំបងប្អូនខ្ញុំចេញទៅទទួលគាត់ជប់សិនរបួលលោកប្រុសមិនតន់ជាទេណាពុកត្រឡប់មកវិញខ្ញុំត្រូវចេញទៅទទួលគាត់ម្យ៉ាងទៀតកងទ័ពយើងទើបច្បាំងចេញនៅឯឈិង2ត្រូវតែទទួលពុកត្រឡប់វិញដោយអាធិរអាធមបំផុតណាទេលោកប្រុសកំទៅហេតុអីដែរលោកប្រុសខ្ញុំសូមជម្រាបលោកប្រុសតាមត្រង់ចុះប៉ុន្មានថ្ងៃទៀតក៏លោកអបរាជមិនត្រឡប់មកវិញពិធីទទួលលោកអបរាជនេះគឺធ្វើឲ្យគេមើលបំភ័យម៉ាថុងនិងហាន់ស៊ុយទីដូច្នេះលោកប្រុសពិតជាមិនបាច់ទៅទេខ្ញុំយល់ហើយលីសិនហើយអញ្ជើញតាំងសម្រួលអូប្រយ័ត្នផងបាទទៀតឯចាត់គេទៅប្រាប់ឆៃចាំងឆៃជឺនិងឆៃចុងថាលំចាស់ស៊ីនិយាយថាប្រហែលថ្ងៃនេះពុកមិនអាចត្រឡប់មកវិញទេប្រាប់ពួកគេថ្ងៃស្អែកមិនបាច់ចេញទៅទទួលទេណាទទួលបញ្ជាលោកប្រុសខ្ញុំនិយាយថាលោកប្រុសទី3លោកប្រុសទី4និងលោកប្រុសតូចថ្ងៃស្អែកគឺមិនចាំបាច់ចេញក្រុងទទួលទេលោកប្រុសមិនមែនចឹងទេហើយស្នាប់ច្បាស់មិនមែនខ្ញុំមិនឲ្យពួកវាចេញទៅទទួលទេគឺសឹងអ៊ីមិនឲ្យពួកវាចេញទៅទទួលអូបាត់ទៀនលោកម្ចាស់សិង្ហប្រាប់លោកប្រុសទី3លោកប្រុសទី4និងលោកប្រុសតូចថ្ងៃស្អែកមិនបាច់ទៅទទួលទេត្រូវហើយលោកប្រុសបងថ្ងៃស្អែកលោកអបរាជមិនតន់ត្រឡប់មកវិញទេអញ្ចឹងយើងឆ្លៀតឱកាសនេះណាត់លោកប្រុសធំគ្រួសារចុងចេញមកឲ្យសេនាប្រមុខប្រាក់របស់គាត់ចូលជាមួយនៅក្នុងមាសរបស់យើងចាំមើលមើលអ្នកណាខ្លាំងជាងអ្នកណាឲ្យកំពុងចរិតមកខ្ញុំណាពិតជាមិនមែនចង្រិតធម្មតាមែនណាកំរមមានណាលោកប្រុសមែនខ្ញុំនិយាយអួតទេណាក្នុងមាសរបស់យើងនៅក្នុងលោកនេះក៏អត់មានចង្រិតទី2ទេគឺច្បាស់លោកប្រុសមិនចឹងនៅថ្ងៃស្អែកយើងមិនឲ្យលេងល្បែងនេះទៀតទេបាត់ទៀតនៅព្រឹកស្អែកនេះឯងទៅទទួលពុកជាមួយនឹងយើងអេហេលោកប្រុសក្រែងថ្ងៃស្អែកលោកអបរាជមិនត្រឡប់មកវិញទេដូច្នេះហើយខ្ញុំជាកូនប្រុសគាត់រត់ទៅទទួលគាត់ឯងខ្ញុំជាបងធំណាស់
อนลูกมนตรีนึกมิตรตบตังออกนี่ลูกอปรายพญาสามาปรับท่ากดบ้านหลึกตอบจะเจนปีนานจริงตั้งปิดใบทั้งไงมุนหมดเลยทั้งไงนี่มาดอสีช่างเฮยกดตลับมาวิ่งหลึกนี่บ้านน้อมตอบทำไมจึงปมใบมือเนี่ยนึกตบใส่ใบมือเนี่ยสลับตึงออกกึดดับมวยมือเนี่ยทำไมนี่ขนมกล่องมิ้นปิจะจ้ำรามคลาธาจงมือชื่อกบาร์บอลอัปไรต์เรื่องหลังฉันปรับปลุกจ่อลูกอัปไรต์มิสมาร์ดได้สว่างนะสกปริบมอมมุนนะบันเตติดปลุกบ้านจุกกอดได้ปลอดภัยนมีเรื่องมวยติดสมปลุกได้คาดกำปรับเกตหาลูกอัปไรต์กระเอาปีเลือกตอบดับมวยมื่นตลับหมกวิ่งในจิตมันจีอัดตบเซ็ตชิงเจอปราบมือเนี่ยติดเตะกันมันตีทมอขมาตึงยุบเต็มดงไว้ชมอตบเจ้าระบบมาทองนึ่งหันซุยโอ้ไม่จ้าจะออกให้นายสีช่างเลยเป็นการเพื่อรำเตี้ยให้มันตีลูกปลาเกรงเชื่อมปรับทางมันไม่มาตีพวกก็ตะล้อมเอาไว้เชื่อมันมาตะทุ่นเหมือนกันลูกปรับเกรงเชื่อมปรับลูกทางลูกอุปราชก่อนล้มจัดสิเขย่มจะโกนประชดบองเชื่อมมาตะทุ่นได้ตอนเจ้าผู้มตรีรัตจีเจ้านะโอ้คุณลูกปรับไอ้จึงลูกพรบสินจิตมันมกได้ติดปูเวดังทาปูกอดอัดมาติเรื่องไอ้ปูเวมาตัดตัวนู้นช่องไม่บันใจเลยตินี้การล้มจะสิงท้าขยำดังประตักยำแต่ท่าบางเตปีประกาศจะมาตะตัวไปปลัวทุบแบบนิ่งแต่ปวดมันใจชื้นนะได้ชนะหายบันจะขยำมากับดาวบองตังอ๋อหล่อนะหล่อนะมาไอช่องยืดตะตัวปุ๊บจะมวยดังขึ้นนะฮะลูกพระตึงปีนี่มิ้นจัดสมองนึ่งมิปริญญาขยำส่งกรุบบ้าช่องอ่ะมีนไอ้มากับดอกบ้องเป็นจิบสารนะบ้าเนี่ยนะลูกอปรายขยมกึศีมาอีจุดตาปุ่ยเยอะด้านนายนมโอโกนสอลไปรอยโยเจ็ดดอลสีชังตรมลิบมานะฉันจิตสลับโลกอปราชมันสลับเต้ฉันสวยฉันสลับเต้แต่ไอ้ในจุยจุ่มใจไอ้ช่องกงฉันเต้กิจการทอมมันตอนปานสมรัยลูกมันไอ้สลับปานเต้ฉันสวยแต่ไอ้ในทวีจิกรู้ไอ้ช่องกงเพราะฉันเต้
nhóm mình bắt nó mình chia vào lô ốp rái tê. ลูกอบรายลูกอบรายชาวๆชบซ้อนช่วยพ่อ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 เอาเรือเราช่วยพ่อช่วยพ่อช่วยพ่อ มาให้ลูกอบรายชาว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 
លោកអបរាជខ្ញុំសុំទោសអូស្រួលខ្លួនបាត់ជើងតូចហើយស្រួលខ្លួនមែនមិញលោកអបរាជមិញមិញខ្ញុំយ៉ាងម៉េចមិញខ្ញុំជឿក្បាលតិចតួចតើនិយាយចំគឺឈឺចង់ប្រេះលាតែម្ដងតែដល់ពេលជាគឺជាហើយហេតុអីក៏អញ្ចឹងពេលជំងឺខ្ញុំរើឡើងគឺអញ្ចឹងហើយដល់ពេលឈឺដូចកំបិតកាប់ពូថៅពូនអញ្ចឹងតែដល់ពេលជាគឺដូចធម្មតាខ្ញុំចាំថាម្ដងនោះសង្គ្រាមនៅគុនទូក៏អញ្ចឹងដែរខ្ញុំឈឺដេកមិនលក់ប្រហែលថ្ងៃលោកដឹងថាចង់ក្រោយជាដល់របៀបមិនទេខ្ញុំអត់ដឹងទេគឺដំណឹងអាចោឈិនលិងជេខ្ញុំឡើងជានៅក្នុងអត្តបទគេជេដូនតាខ្ញុំបីចំនួនជេដល់ខ្ញុំងើបមុខមិនរួចដល់ចុងក្រោយជេដល់ឈាមខ្ញុំដើរស្រួលវិញជីបចោះលុតធម្មតាក្បាលក៏បាត់ឈឺចុងតាមិញឯងនិយាយសុំទោសសុំទោសរឿងអីខ្ញុំហៅឈ្មោះលោកអបរាជសុំលោកអបរាជដាក់ទោសខ្ញុំទៅចុះឈ្មោះខ្ញុំហេតុអីមិនអាចហៅបានគ្រាន់តែឈ្មោះមនុស្សប៉ុណ្ណោះខ្ញុំសួរលោកហេតុអីក៏ជើងមនុស្សសជើងមុខនឹងដៃអញ្ចឹងណែខ្ញុំអត់ដឹងទេពីព្រោះវាចេះតលាក់ខ្លួនចិត្តចេញដំណើឈប់ចេញដំណើមិនចាំលុបចាស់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 យកមិនទៅថៃចាំគាត់ទីដល់នោះដល់លោកឡើងលុបចាស់យកមកហើយណាលុបចាស់លុបចាស់លុបចាស់លុបមិនទេមិនអត់អីទេអស់លោកទាំងអស់គ្នាអំបញ្ញមិញលោកអបរាជចាត់គេនាំពាក្យមកថាថ្ងៃនេះក៏សម្រាប់នៅសិង្ហយ៉ាងមួយយប់
ມັນອ້າຍມາດອສີຊັງເຕນິດຕ້ອງອ້ອຄນີຫັດເນີຍໃຫ້ថ្ងៃນີ້ສໍາລະນຶດຕິນິດຈົກສາຍປຶກສົມນິດຕ້ອງອ້ອຄນີມາຈຸບຈົ່ງຄນີນຶດຕິນິດຕາມເພິກຳນົດຕິດດໍາໃບຕຕູລົກອົບປະຣາຍຕະຫຼັບມາໄວສາຍລົກອົບປະຣາຍປະກົດຈະມາດອສີຊັງ ສົມລະປະຕຸມປີຈຶ່ງຕຶວິນຈໍມັກຕິປີປະລັດຕະໄປຕັ້ງອໍອ້າຍຕະມົນຈໍຈໍມອງເຖີຕາມກ້າວນະລູກປຸລູກປຸຈຶ່ງຕຶວິນດັດຕະຂ້ອຍໃນຈັງຈໍາມັນຕິດປະຫາຍຈະປົກສຸດມາດອລຕັ້ງຍຸບກໍມັນດັງມັນອ້າຍເດລູກອົບປະຈິມະນຸມມັດຈໍ អ្នកស៊ើបការមកហើយអ្នកស៊ើបការដែលចាត់ទៅបីជើងបានត្រឡប់មកវិញពីជើងហើយគេថាតបស៊ីលីរបស់ម៉ាថងបានមកដល់មន្ទីរថ្មខ្មៅពួកគេបានបោះជំរំនឹងរៀបក្បួនការពារប៉ាធ្វើដំណើរសិនហើយលោកស៊ើបតទៅទៀតរកងរាល់ពីយាមចិត្តអ្នកស៊ើបការទៅដល់លបាត់មួយជើងបាទឈប់សិនលោកប្រុសឈើភ័យត្រឡប់មកវិញហើយនឹង លោកប្រាជ្ញមិនតឡប់មកវិញទេប៉ុន្តែអ្នកប្រុសភីបែរជាឈរនៅមាត់ទ្វាររងចាំលោកអបរាជទៀតពិតជាមនុស្សដែលមានចិត្តកតញ្ញូលើសគេមែនក៏ប៉ុន្តែចិត្តកតញ្ញូនេះលោកអបរាជ្ញមិនបានមើលឃើញផងនោះ ប៉ុន្តែពួកមន្ត្រីមើលឃើញទេវតាមើលឃើញឲ្យតែទេវតាមើលឃើញលោកអបរាជក៏គង់តែមានថ្ងៃមើលឃើញដែរប៉ុន្តែលោកម្ចាស់ចិត្តកតញ្ញូរបស់លោកប្រុសភីនេះនៅមានពីងចាំរ៉ាំខ្លះនេះយីមកមានមនុស្សជាចិត្តគ្នាថាលោកប្រុសភីធ្វើចឹងគឺចង់បង្ហាញពីចិត្តស្មោះ ចំពោះលោកអបរាជគឺដើម្បីស្នងតំណែងពីលោកអបរាជប៉ុណ្ណោះបិទមុតលោកមិនទុកសុំបើថ្ងៃក្រោយលោកចង់រស់នៅដល់សុខសាន្តអស់មួយជីវិតនោះត្រូវចាំមួយច្បាស់ដឹកខាត់កុំជឿពាក្យចចាំរ៉ាំរបស់គេឲ្យសោះខ្ញុំខោហើយខ្ញុំខោហើយខ្ញុំនៅចង់ចាំកាយណែនាំរបស់លោកម្ចាស់តិចចុះ មើលទៅក៏នៅតែមិនតមកដល់ទៀតហើយមិនក៏ថ្ងៃនេះលោកប្រុសទៅអត់មកអញ្ចឹងអ្ហាអាចឆុងនៅតូចពេកប្រហែលជាវាហត់នឿយហើយអឺថ្ងៃនេះគាត់គូទៅមកហេតុអីដែរថ្ងៃត្រង់នេះលោកអបរាជប្រកាសចេញមកដល់ គាត់ចង់អស់បីថ្ងៃទៅហើយតែដល់ថ្ងៃនេះបែរជាអត់មកទៅវិញលោកម្ចាស់សិងលោកអបរាជមកដល់ហើយខ្ញុំឃើញតែគាត់ហើយទុងស្គាល់ទទួលអបរាជ
bom lok oprai ពួកគេទៅទទួលពុកនៅទ្វារខាងត្បូងហេតុអីកូនមកទទួលពុកនៅទ្វារខាងលិចពិធីរៀបចំនេះទ្វារខាងត្បូងត្រូវរៀបចំអបបីថ្ងៃទូទាំងក្រុងទៅទាំងអស់គ្នាឬអីពួកចៅគេមិនដឹងនោះបើសិនជាពុកចូលតាមទ្វារខាងត្បូងពួកចៅប្រកាសជាដឹងហើយនឹងទៅធ្វើឃើញពុកឆ្លាតជាងនេះគឺច្បាស់ជាមិនទៅទ្វារខាងចំមិនក៏កូនទៅទទួលពុកនៅទ្វារខាងលិចពុកក៏អាចចូលតាមទ្វារខាងកើតឬក៏ទ្វារខាងជើងដែរតាខ្ញុំទីដឹងថាបើតបសេរីបើចូ
chân chân trông bạch bạch chân chân nín Cảnh bông bà rộng bị thuyết khẳng bố mẹn tí Hai bông cho mặt cà rộng kỳ bạch chân tâm thuyết khẳng lệch hay Chúng ta Lúc vô thác con bọc chấm nhầm mình đã Chỉ lãn khám mình là nà phía cùng rộp anh chú Chúng ta lúc tâm trông Khẳng chấm nắm con bọc chấm tiệm bụng nè Miền tệ chống tới chát chân kỳ Dốc tệ rương tật tù linh mong là dễ tớ bà nà Bụ bọng bọng kỳ Tại tật tuộc chấm nó thuyết khẳng tật bộ Bà chống thuế bần lực tôi Tại vì con tay con lấy con mơ thật lục liền Chỉ là chân ông bỏ kê tăng ổn nó chẳng ngại nà Lúc ổn bà anh này dễ trời nà Con chồng Con chồng Sứ mà đi Hãy chúng ta Chạp bị thằng anh tớ có chứ cửa rộp bỏ cô Hả? Bạn Tớ Tớ cửa rộp lục rộp tớ Sao chạy chóng xong cửa rộp lục rộp Có nhóm mình hiện thức với chứ cửa tớ Ai bỏng ra lục bọc bán cứ chìa Kết tớ vô rộp bọc nhóm hai bán Xong cửa rộp bọc Xong cửa rộp lục ốp rộp Xong ý Bắt lúc ổn rồi Ôi bộ lúc ta chăm thuê kháng thức bóng vào màn tháng ngày nụ Họt nơi ai Lúc ổn rồi ách ta lắm bảo vĩnh đời sốc sốc bài Khi nhầm Sốc bài chất nè Ờ Xong rì ca lúc ổn rồi Buôn tháng ngày một nì Ái ta đo bê bà lùm Lúc bảo chào phầy Cứ ta đo thuê kháng thức bóng rung chăm hỏi Quát chăm một hốt lời giúp chờ Bụ môn trì Rung phớp chất Đời xa chất kết tình nhu Rút bó lúc bảo phầy nè Khánh nếm cho con bỏ cho bọn trái tới thương chẳng Chạp bán khi ta có hỏi nữa Khiêm xâm lạc bán bán nha Nơi xe xó Mình toàn chạp bán tí Bụi viên mô bình à Bụi khi ta có Bà bụi như rút bằng trí xì liêng Bà con cho con trai mà thông ấy Bụi kết bánh bụi như hai Có bằng lòng khuôn cho con thông phong mà nu Khiêm chạp bụi viên bán tí Khiêm không ổn xa mặt tập hiếp ấy Mình ách bằng tội anh tí Cóp chuẩn thằng anh này, bố anh nơi thế này tặng ổ. Bố chọn trên xâm nổ mùi,
ប្រឡងពួកឯងសំពុកសួរមកចុះក្នុងពេលនេះឃាតករប្រហែលជានៅក្រុងស៊ីឆាងនៅឡើយពួកឯងនិយាយទៅតើពុកប្រាវិធីអីទប់ទល់ជាមួយពួកឃាតករទាំងនេះ